បងប្អូនមកាន់ចំណាស៊ីអនុលែកថ្ងៃនេះខ្ញុំនៅម្នាក់ដល់អ្នកនតែចែករំលែកនៅចំណាដឹងមួយដែលតកតងទៅនឹងតុងជាតិនៃប្រទេសធានាកម្ពុជាយើងអ្នកទាំងគ្នាបានដឹងហើយថាតុងជាតិនៅប្រទេសកម្ពុជាយើងគឺមាន3ពោះដែលពោះនីមួយៗគឺសពតេដំណងអយភាពខុសគ្នាទាំងអស់ហើយអ្នកទាំងគ្នាអ្នកដែលបានដឹងគឺអឺ មិនបាច់មើលវីដេអូនេះក៏បានដែរប៉ុន្តែនេះតែមិនតន្តឹងអាចគ្នាចែករំលែកគ្នាមើលហើយឲ្យទឹកគ្នាសៀទៅកັນវិភាកយើងដើម្បីឲ្យកិត្តបានដឹងពីព័ត៌ណីមួយៗនៅក្នុងប្រទេសកម្ពុជាយើងនេះចេះយើងត្រូវតែស្គាល់ព្រោះយើងជា Khmer យើងប្រជាខ្មែរយើងថាតើព័ត៌ណីមួយៗដំណាងអ្វីយើងអត់ដឹងដូច្នេះគឺយើងត្រូវតែដឹងទាំងអស់គ្នាហើយឲ្យអ្នកទាំងអស់គ្នាចែករំលែកនៅវីដេអូនេះទៅកັນវិភាកដល់គ្នាបានឲ្យសៀទៅកັນវិភាកយើងដើម្បីឲ្យកិត្តនឹងបានទស្សនានៅក្នុង បានដឹងអំពីពពណ៌មួយមួយនៅក្នុងទូជាតដែរដូច្នេះដល់បងប្អូនខ្ញុំពិតជួយចុច subscribe ដើម្បីលើកទិញចិត្តឲ្យខ្ញុំបាទធ្វើវីដេអូក្រោយក្រោយទៀតហើយនឹងដាក់រូបបណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីពីឆាណែលរបស់ខ្ញុំអរគុណច្រើនហើយឥឡូវកុំបើខាត់ពី YouTube យើងទៅមើលទាំងអស់គ្នាទូជាតនៅប្រទេសកម្ពុជាយើងគឺវាមាន3ពពណ៌ដែលឆៃខ្ញុំបង្ហាញពីពពណ៌ខៀវមុនដំបូងមុនដំបូងគេ ពុខីអូនឹងគឺយ ذك ឃើញហើយគឺនៅខាងលើមានលើខាងលើហើយនៅតែខាងក្រមនេះមានអាចជានៅខាងលើខាងក្រមហើយពុខីអូនេះគឺដំណាងឲ្យសម្មគិភាពភិត្រភាពមេតាករណាសន្តិភាពអហិង្សាស្ថិតនៅក្រមព្រះរាជកិច្ចដ៏នឿមរបស់ព្រះមហាក្សត្រនិងដំណាងអយភាពត្រជាត្រជុំនៃធម្មជាតិបស់ស្រុកបំព្រង ពខៀវនេះយើងឃើញហើយគឺដូចខ្ញុំបានអានមកខាងមិញហ្នឹងយើងអាចមើលនៅក្នុងអាអឺ slide នៅក្នុងវីដេអូខ្ញុំក៏បានខ្ញុំសរសេរដាក់ក្នុងកន្លើហើយចំណែកឯពណ៌ក្រហមពើក្រហមគឺនៅចំកដាលពើក្រហមនៅចំកដាលយើងឃើញហើយគឺពើក្រហមហ្នឹងគឺតំណាងឲ្យស្មារតីអង្គឯកក្លាហានពុះពៀគ្រប់អุปស ពេលលិកកម្មគ្រប់បែបយ៉ាងដើម្បីទឹកដីខ្មែររបស់យើងអាចយើងឃើញយើងមើលហើយយើងឃើញព្រះឥន្ទហមនឹងគឺតំណាងរបស់អាយ៍ក្លាហានពុពីគ្រប់អប្សរហើយពេលលិកកម្មគ្រប់បែបយ៉ាងដើម្បីទឹកដីដូចណាយើងគឺអានឹងគឺតំណាងឲ្យពូក្រហមគឺយើងភាពអងអាចក្លាហានរបស់យើងហើយចំណែកឯរូបប្រសាទអង្គវត្តរូបប្រសាទអង្គវត្តដែលនៅចំកដាលនឹងដែលមានពូសនឹង គឺជាតំណាងអយអរិទ្ធិធដល់រងរឿងនៃសម័យមហានគរនិងតំណាងអយសាសនាសិលធិធចារិយាធិធដូចខ្ញុំយើងស្គាល់ហើយអរិទ្ធិធសម័យអង្គរយើងគឺយើងបានដឹងដល់អ្នកគ្នាកាលនឹងទិដ្ឋិដីខ្មែរយើងគឺធំណាស់គឺអរិទ្ធិធរបស់យើងគឺមានភាពរុងរឿងហើយរហូតដល់ទិដ្ឋិដីខ្មែរយើងគឺធំ ខ្ញុំឃើញនោះដល់ទៅឆ្លៀតទង្ទឹងប្រទេសថៃប្រទេសវៀតណាមសប្ដាហ៍ថ្ងៃបន្ត اي យើងសប្ដាហ៍ថ្ងៃគឺយើងនៅសបតូចនៅសបតែ181,000 035 km ទេដោយសារនេះយើងនឹងគឺវាបាត់បង់ទិសដៅខ្មែរមកយើងអស់ច្រើននៅកងស្ម័យដែលក្រុងកោម៉ូហើយសាសនាហើយសាសនាយេយើងស្គាល់សាសនាដែលជាសាសនាផ្លូវការរបស់ប្រទេសកម្ពុជាយើងគឺសាសនាប្រពុទ្ធ បងយើងបានប្រកាន់យកសាសនាប្រពុទ្ធជាសាសនារបស់រៀតហើយមានន័យថាប្រទេសយើងគឺកាន់របបសេរីដែលជាអ្នកកាន់សាសនាអេកសិនទើប៉ុន្តែយើងក៏ទៅយកសាសនាប្រពុទ្ធជាសាសនារបស់រៀតគោលការណ៍ហើយនឹងតម្កល់អសេរធិយាចតិយធិយាដល់គោលប្រពៃរបស់ខ្មែរយើងនឹងបងយើងមានសេរធិយាដល់អជាពុទ្ធអសរនឹងគឺទ្រុបដំណងកូវាត់អារ ূপ កូវាត់ហើយតំណងឲ្យយើងយើងអ្នកអង្គអាចមើលនៅក្រៅខាងលើទៅខ្ញុំដាក់ ខ្ញុំលឺអ oi ដូច្នេះអរគុណច្រើនសម្រាប់ការទស្សនាហើយកុំភ្លេចជួយចុច subscribe និងបដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូក្រោយបីទទួលបានវីដេអូថ្មីៗពី Channel របស់ខ្ញុំ